ំណងល្ងងឆោតចំណោតបញ្ញាចំណងតណ្ហាចំណាយជីវិតចំណៃប្រធរចំនួនផ្លូវចិត្តចំណាយរៀនពិតចម្រើនចំណេះចំណឿផ្លូវខុសបញ្ចុះសទ្ធាជំនួយជាប់ពៀចិញ្ចឹមកិលេសចំពាក់បំណងប្រុសតែប្រហែសបើខ្វះតម្រេះកិលេសធំធរចំណោចោយច្រើនក៏គង់តែអស់ត្បិតអីរបស់មិនដែលទៀងទាត់ពាក្យពីបុរាណបានចែងប្រកាសសូក្រសម្បត្តិកំខ្សត់បញ្ញា